ទេរក់តាំងពីកើតមកក៏ពើតមកសៅនិយាយពីមកសៅដំណងលេខវាអត់ស្រីប្រើជាប្រើមកសៅហើយលាបតាំងពីពេញទាំងមុខពេញទាំងខ្លួនដូច្នេះខ្ញុំតាមយោបល់ខ្ញុំបានផ្ទាល់ខ្លួនតែម្ដងខ្ញុំបដិសេធយ៉ាងស្រងមកថាមិនត្រូវធ្វើដូច្នេះទេពីចាប់បណ្ឌិតជំនាញខាងស្បែកពន្យល់ថាការលាបមកសៅឬក៏លាបច្រើនទៅលើស្បែករបស់ទេរក់អាចប្រឈមនឹងជំងឺសើស្បែកផ្សេងៗ ស្បែករបស់ទារកគឺមានសភាពទន់និងងាយរងការប៉ះស្បែកប្រហើយមិនដែលគ្រប់រូបត្រូវមានការប្រុងប្រយ័ត្នក្នុងការប្រើប្រាស់ផលិតផលសម្រាប់ថែទាំស្បែកចំពោះបញ្ហាទទួលទានសូរ៉ានឹងគឺវាប្រកាសជាខុសឆ្គងណាស់ទៅហើយតាំងពីមានផ្ទៃពោះរហូតដល់ឆ្លងទន្លេហើយគឺមិនត្រូវប្រើថ្នាំឬក៏ប្រើសូរ៉ានឹងគឺពេទ្យហាមឃាត់ហើយមិនត្រូវទេសូរ៉ានឹងអាចចេញតាមទឹកដោះមកធ្វើឲ្យប៉ះពាល់ដល់សុខភាព ក្មេងសុខភាពទូទៅតែម្ដងมันเกิดตาពីเรื่องสบายទេบ่าដូច្នេះบ่าสุขภาพอ่อนละอ๋อให้ก็สบายก็มันสาสรสายโดยเกี่ยวสุขภาพละอ๋อได้สมจิตรณเนียงกระดับกัดสัมภาษณ์របស់លោកสรัยมณีជាមួយនឹងលោកวิจารณ์บัณฑิตไทยเกียได้ปีกาแท้ต้อมสบายរបស់ติรุโดต่อទៅ ជាការប្រដាស់ស្បែកទន់ល្អល្មើយដូចជាស្បែកតិរុជាអ្វីដែលមនុស្សយើងម្នាក់ៗតែងតែប្រាថ្នាចង់បានប៉ុន្តែក្រៅទៅពីគ្លៀមួយនេះក៏យើងឃើញថាមានបញ្ហាជាច្រើនដែលលក្ខខណ្ឌនៅក្នុងបញ្ហាស្បែករបស់ទេរុស្បែកទេរុសក់ជ័យទន់ល្អតែងាយរងគ្រោះអានឹងកើតនឹងជំងឺផ្សេងៗណារលាករលរមាស់កន្ទួលអាចនឹងលេចចេញជាភ្លាមៗនៅលើស្បែករបស់ទេរុនឹងកុមារហើយដើម្បីយល់កាន់តែច្បាស់ខ្ញុំបានទៅជាបឋមចង់ឲ្យលោកវិ
ជាវិធីសាស្ត្រដែលល្អបំផុតគឺក្រោយពេលកើតភ្លៀងយើងមិនត្រូវលាងសម្អាតភ្លៀងទេត្រូវងូតទឹកភ្លៀងនេះគឺថាទុកឲ្យជាប់នឹងទឹកភ្លៀងដែលជាប់នឹងស្បែកទារកហ្នឹងក្នុងរយៈពេល 21 ឆ្នាំដើម្បីការពារថែរក្សាស្បែករបស់ទារកនោះបាទការពារទប់ទល់នឹងប្រឆាំងនឹងមេរោគជ្រៀតចូលរបស់មេរោគផ្សេងៗផងមានសារធាតុប្រូតេអ៊ីនជាច្រើនចិញ្ចឹមស្បែករបស់ទារកផងបាទការល្អណាស់ដូច្នេះយើងគ្រាន់តែគ្របដណ្ដប់នឹងកសែងឬក៏ស្បែកដែលមានសាច់ជាសាច់អំបោះ សាច់កតុងសុបសុបណាស់នេះជាការការពារប្រសាជាទីផុតហើយជំនវិញការបំបិលដោះវិញវាបពាន់ទៅនឹងបញ្ហាស្បែកនេះបើសិនជាក្នុងករណីតែការទទួលទានបើយើងខុសប្រដីដូចជាការទទួលទានសូរ៉ាអីច្រើនពីពុទ្ធទូទៅយើងតែងឃើញទម្លាប់មួយថានៅពេលដែលគាត់សម្រាលកូនមកអាណាព្យាបាលមួយចំនួនជំរុញគាត់នឹងទទួលទានស្រា ហើយនេះជាបញ្ហាសំខាន់ពីព្រោះស្បែកទារករឺក៏សុខភាពទារកផ្ទាល់តែម្ដងយើងតែងតែឮមានកម្មវិធីជាច្រើនអប់រំអំពីគុណភាពរបស់ទឹកដោះម្ដាយបាទចាំបាច់ជាទីបំផុតគឺត្រូវតែឲ្យកូនបើកដោះក្រោយពេលឆ្លងទន្លេហើយទឹកដោះដំបូងរបស់ម្ដាយនេះគឺមានគុណភាពល្អជាទីបំផុតរួមទាំងសារធាតុចិញ្ចឹមផ្សេងៗមករួមទាំងប្រព័ន្ធភាពស្មគឺបញ្ជូនទាំងអង្គទីកោពីម្ដាយមកទារកផ្ទាល់តទៅម្ដង ជាការសំខាន់ត្រូវតែឲ្យទៅរកបាយដោះយ៉ាងតិចក៏6ខែដែរចំពោះបញ្ហាទទួលទានសូរ៉ានឹងគឺវាប្រកាសជាខុសឆ្គងណាស់ទៅហើយតាំងពីមានផ្ទៃពោះរហូតដល់ឆ្លងទន្លេហើយគឺមកមុននឹងប្រើប្រាស់ថ្នាំឬក៏ប្រើសូរ៉ានឹងគឺពេទ្យហាមឃាត់ហើយមិនត្រូវទេសូរ៉ានឹងអាចចេញតាមទឹកដោះមកធ្វើឲ្យប៉ះពាល់ដល់សុខភាពក្មេងសុខភាពទូទៅតែម្ដងមិនគិតតែពីរឿងស្បែកទេ បាទបាទដូច្នេះបើសុខភាពអត់ល្អហើយក៏សបាយក៏មិនអាចស្រស់ស្រាយដោយគេសុខភាពល្អដែរការចាប់អារម្មណ៍មួយគឺជំវិញលាបម្សៅលាបឡេអីភ្លាមៗដូចចំណុចនៅពេលទៅទីរុណនៅក្មេងដល់ឡើយអាណាព្យាបាលឬក៏លោកវិជាយើងទៅគាត់តែងតែលាបម្សៅលាបឡេរហូតដល់ការលាបពេញលីអានេះជាដើមជំវិញបញ្ហានេះវាអាចនឹងធ្វើឲ្យកុមារឬក៏ទីរុណនឹងគាត់ប្រឈមនឹងបញ្ហាសុខភាពសំនួននឹងខ្ញុំបាទសូមកោតសរសើរមែនទែនគឺថាពីព្រោះទំនៀមទម្លាប
ជាមួយគ្រូពេទ្យជំនាញអត់ចង់ទទួលយកដំបូន្មានពីអ្នកបច្ចេកទេសវិទ្យាសាស្ត្រសុខាភិបាលយើងគិតតែធ្វើតាមទម្លាប់តាមការនឹកឃើញតាមការចង់បានជាទម្លាប់ខុសឆ្គងទីរក់តាំងពីកើតមកក៏ពើតមួយសៃដែលពីមួយសៃតែម្ដងលេខអាស្រ័យប្រើជាប្រើមួយសៃហើយលាបតាំងពីពេញទាំងមុខពេញទាំងខ្លួនដូច្នេះខ្ញុំតាមយោបល់ខ្ញុំអាចផ្ទាល់ខ្លួនតែម្ដងខ្ញុំបដិសេធយ៉ាងស្រងមិនថាមិនត្រូវធ្វើដូច្នេះទេយើងគ្រាន់តែគ្រប
ហើយយើងត្រូវការឲ្យសាឡាសឡំរុនយើងហ្នឹងឲ្យសាឡាសឡំរុនយើងហ្នឹងដើម្បី ដកដង្ហើមតាមស្បែកនឹងបញ្ចេញជាតិពុលខ្លះហើយលាបទៅវាស្អិតវាបកកវាបញ្ហាជាច្រើនហើយគ្មានចំណេញអីមកទេសោះមានតែឲ្យផលអាក្រក់ផ្សេងៗទៀតជាជំនួសបាទល្អណាស់យើងមិនចាំលាបអីទេបាទត្រូវទេហើយបើលាបលាបរហូតដល់មុខដល់អីទៀតគឺស្មាទុកខ្ញុំបាទចង់ជំរាបថាបើសិនថាយើងមិនទៅធំវាស្រឡាញ់កូនស្រឡាញ់ចៃចង់ទៅថើបថើបស៊ូទៅគឺចូលតាមមួយសាយចូលក្នុងសមុខយើងទៀតណាបាទដូច្នេះតាមដែលគ្រូពេទ្យមួយសាយដែលត្រូវលាបគ
ແລະຖ້າຖອດຖອດແລະລົກລົກນັ້ນໄດ້ສາຕະລົກລົກຈັ່ງອາສະໄບກະໄລກະແລະກະແລະກະໄລພລີພລັບສະໄບໂດຍຈະຄຽດໂດຍກະລຽນນັ້ນຕະກໍນັ້ນເວຕະເວຈັ່ງຄືລຽນລຽບມາໄຊມາໄຊມາຍ່າງໄດ້ມີມາໄຊສົດມີຈິດຍັງລຽບກໍນະອ້າຍເວລະອັນມັນອ້າຍເວກະກັດມັນອ້າຍເວກະກັດອະລຽດໄດ້ສາກະກັດ ອັນເຊມາໄຊນັ້ນເປຍປະຫານຍາຮູ້ດຕາລນັ້ນວີອັນເຈດກີມີອີ່ມັນບັດຕະຍົກກະອົບອັດຕາກະອົບອັດໄຖການມາໄຊໄຫຼຫຼໍໃຫ້ປິດາໄປໄດ້ມາເດບາດນີ້ຊິການຫຼໍຍັງວີອັນຕິດຕິດຕາມພັດສະບາຍນັ້ນເດໃຫ້ມາເບຍໃຫ້ວີອັດບັດທີ່ວີລຽບມີປັນຫາທີ່ຊິເລື່ອງໃສ່ທີ່ນັ້ນຈັ່ງເປໄປໄດ້ຍັງລຽບໂຕວີລຽບຍັງໃສ່ຕະຊູບຈຸມມືນນັ້ນຄູເປດອັນໃດທີ່ຄວາມປັນຫາຕອ
bắp chọc này chẳng những thể liệt tới ở việc ở lấy ra xa liên sắp át những đặc sản sắp bay đại miền chết là sạch bó sắp sắp nâng đã có phần đọc thư có khăn cả lại kẻ lại nâng khá tới bà miền bánh hả những thờ hồ cụ bê thế nâng bọn thái dương khơi chùm nốt mấy tiên lô và chẳng đã chỉ khai cho bà rõm hóa chứ tùm lo bó phía chứ bà rõm hóa tăng đã ảnh vô thư cả bật tử lý rồi cả liên bệnh cả lát nơi lời khó ba lực trong trong chùm nốt tiên lô chẳng đất ai và chùm riêng chú mấy thái vi ai đang nguyên thoa bà phô chùm phục bánh hát sử bài bà tí rộn nó có mà ảnh lạ Nếu chìa ta bà bật vư đòi mình miên hát phô bà chạy cái tế vư tam thái ca nó khớn chìa tu tới nơi lơ bà hơi cậu mà nâng cứ miên tôi miên thông để trả lõ nó bị á cho ngọt toàn bọc bình lúc chứ nó dân ca bia cậu mà ôi ta miên ca bà thường kịch lắng tới hay quạt cho chất vô xây bà lấy vô xây thật bật cổ bì lơ là mấy ai xây nha xuống đó thả hai mấy nha ca bất mình miên bà giáo ấy tế xong bà đời xa ta mà đón mạch bà mạch mạch ấy tế lúc chìa bà lấy cổ la còn được chân này điếp rất bù ai bộ viên thua cho là nha liếp tới rứt tới miên tài liếp thay bộ viên là hắn hay xa bài tử rộng xây được chân này bà nhá nâng chìm liếp tài khlay mó thả mình trái thua thế tục ở bia sạt lá sầm sạt bà tiếng thay xa ở ta sạt tiếng bà này, tiếng nếu lưu sai cơ bà thì ruột tâm là cái coi dân khơi nhà xa khơi lưu chiếc ai lưu chiếc ai cơ bảy dân hai ai cơ bảy lưu sai cơ bà chứ, nhưng mình bắt được prang cơ châu bia rồi gọi thế coi pra đứng yu yu tức là mấy anh chịu ở đây, ba chiếc bàn cà phê chiếc cà thọ mặn nà sản phẩm chịu ruột, đối chia mình bật cắt thao bảm ăn ngay thế của nơi lưu cơ bà nó tiếc thế gọi là mấy bật tôi bắt đá ta thôi. អរគុណលោកចាំដិតបាទសូមជម្រាបជូនថាលោកចាំដិតថៃគីមានឯកទេសសាស្ត្របែបតាមរោគហើយជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលសម្រាប់ពេលនេះខ្ញុំបាទសេរីនីនិងលោកចាំដិតសូមអរគុណសូមជម្រាបលា